តោះសួស្តីបងប្អូនអរគ្នាបន្ទាប់ពីការលេងទឹកក្រោយពេលចូលឆ្នាំហើយឃើញថាទូរស័ព្ទបងប្អូនយើងមានបញ្ហាចូលទឹកច្រើនមែនតើដូចម្ដងនេះជាក់ស្ដែងគាត់ទៅលេងនៅខាងវត្តភ្នំណាគឺទឹកដក់ពេញម៉ាស៊ីនហ្មងណាថ្មកាមេរ៉ាអេក្រង់អីហ្នឹងគឺដក់ចូលគ្រប់ក្លុកកលៀតកន្លែងទាំងអស់អញ្ចឹងខ្ញុំនឹងបង្ហាញទៅកាន់វីដេអូទៅបងប្អូនអរគ្នាថាការជួសជុលទូរស័ព្ទដែលពេលបញ្ហាចូលទឹកហ្នឹងគឺយើងធ្វើរបៀបម៉េចអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការដោះបតម៉ាស៊ីនដើម្បីយកទៅ scan មើលរកកំហូចវាជាក់ស្ដែងហ្មងថាវាឆ្លងចេញពីប្រភពកន្លែងណាមកដែលធ្វើឲ្យទូរស័ព្ទហ្នឹងបើកលែងចេញហើយម្ចាស់គាត់ក៏បានប្រាប់យើងដែរថានៅពេលដែលទូរស័ព្ទហ្នឹងចូលទឹកហើយគឺក្តៅខ្លាំងមែនតើហើយវាលែងចេញមកហ្មងណាអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើការដោះផ្នែកបតម៉ាស៊ីនវាដើម្បីទៅធ្វើការ scan កំហូចប៉ុន្តែមុនធ្វើការ scan យើងដាក់ចូល microscope មើលសិនថាចំណុចដែលវាឆ្លងវាមានស្នឹមកន្លែងណាខ្លះដូចកន្លែងនេះជាក់ស្ដែងបងប្អូនគឺវាឡើងពុកស្នឹមដោយសារតែវាចូលទឹកណាហើយម្ល៉ុកកន្លែងនេះក៏វាមានស្នឹមច្រើនដែរអញ្ចឹងតិចទៀតយើងធ្វើការ clean សម្អាតម្លកកន្លែងនេះក៏ស្នឹមដែរស្នឹមច្រើនកន្លែងមែនតើនៅលើបតទូរស័ព្ទមួយគ្រឿងនេះណាអញ្ចឹងយើងនឹងធ្វើការ scan រកកំហូចវាទៅថាវាឆ្លងកន្លែងណាយើងធ្វើឲ្យចំគោលដៅរបស់វាណាអញ្ចឹងនេះបញ្ជាក់បន្ថែមបន្តិចទៀតគឺវាស្នឹមខ្លាំងមែនតើយើងដាក់ជាមួយនឹង microscope ណាឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការ scan ហើយនេះរូបរាងម៉ាស៊ីនបតហើយឃើញដៃខ្ញុំដាក់ចូលទៅដែរណាអញ្ចឹងនេះគឺខ្ញុំច្អល់កន្លែងដែលលោតអង្សារ39ហ្នឹងចុច4ហ្នឹងគឺជាចំណុចដែលវាឆ្លងហើយនេះខ្ញុំកាត់មកដល់កន្លែងដែលវាឆ្លងមិញណាដែលវា39.4មិញហ្នឹងគឺជាកង់ដង់ដែលវាពាក់ព័ន្ធមួយច្រោះភ្លើងអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរវាបានន័យថាចាស់ហ្នឹងគឺវាឆ្លងពុកស្នឹមមកហើយអញ្ចឹងយើងធ្វើការដកវាកបត់ចោលដើម្បីផ្លាស់ប្ដូរថ្មីមកវិញតែជាប្រភេទ original គ្រឿងស៊ីនដែលយើងដោះយកមកផ្លាស់ប្ដូរណាអញ្ចឹងនេះយើងធ្វើការដោះវាហើយយើងធ្វើការបកសៀលដើម្បីធ្វើការសម្អាតវាឥឡូវនេះខ្ញុំធ្វើការបកសៀលសិនដើម្បីធ្វើការសម្អាតឲ្យបានស្អាតណាហើយនៅពេលដែលយើងធ្វើហើយយើងបិទសៀលស៊ីនមកវិញឲ្យឡើងវិញអញ្ចឹងណាឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការ clean សម្អាតកន្លែងដែលវាស្នឹមមិញណាបងប្អូនអញ្ចឹងយើងធ្វើការ clean សម្អាតវាជាក់ស្ដែងខ្ញុំថតបង្ហាញណាអញ្ចឹងយើងធ្វើការដោះសម្អាតក្លុកកលៀតកន្លែងដែលវាស្នឹមហ្នឹងគឺយើងដោះ clean សម្អាតឲ្យជាមួយនឹងទឹកសម្រាប់សម្អាតណាអានេះខ្ញុំដោះមិនជាមួយនឹងទឹកធម្មតាហើយលោកបងប្អូនច្រឡំថាដោះទឹកធម្មតាយកទៅដោះអញ្ចឹងដែរអត់ទេណាអានេះយើងធ្វើការ clean ជាមួយនឹងទឹកសម្រាប់ធ្វើមួយទូរស័ព្ទឯអានេះយើងសម្អាតវាអញ្ចឹងយើងសម្អាតវាមកឃើញថាវាដាច់ស្អាតដូចដើមហ្មងនេះអូខេវាមិនថាដូចដើមហ្មងអស់ហើយគឺវា clean មកកន្លែងដែលស្នឹមមិញអីគឺវាដាច់ស្អាតល្អមែនតើអញ្ចឹងពេលដែលយើងធ្វើស្អាតធម្មតាភ្ញៀវក៏គាត់យកទៅប្រើស្រួលដែរអញ្ចឹងឥឡូវនេះខ្ញុំធ្វើការកឹបតេស្តជាមួយនឹងម៉ាស៊ីនធ្វើតេស្ត power supply ដើម្បីដឹងថាម៉ាស៊ីនហ្នឹងនៅក្រោយពេលដែលយើងធ្វើហើយមានក្តៅស៊ីថ្មមានឆ្លងភ្លើងអីអត់ទៀតអញ្ចឹងណាអញ្ចឹងឥឡូវ check ទៅឃើញថាលែងអីលែងឆ្លងភ្លើងហើយម៉ាស៊ីនក៏ឆេះមកវិញដែរឥឡូវនេះខ្ញុំធ្វើការដោតសាកហើយនឹងធ្វើតេស្តជាមួយនឹងម៉ាស៊ីនធ្វើតេស្តមួយទៀតដើម្បីដឹងថាអំពែរបស់វាគ្រប់អត់គឺឃើញថា 2.6 អញ្ចឹងនៅពេលដែលទូរស័ព្ទយើងអស់ថ្មសាកទៅអូខេឃើញប៉ុណ្ណឹងគឺអូខេហើយដំណើរការហើយអញ្ចឹងនេះឥឡូវនេះគឺបន្ទាប់ពីយើងសាកហើយគឺវាចេញមកហើយសម្រាប់នៅពេលដែលយើងធ្វើហើយវីដេអូនេះខ្ញុំមិនកាត់ទេសម្រាប់កម្មវិធីទាំងអស់គឺខ្ញុំបាន check រួចរាល់ហើយគឺដំណើរការទាំងអស់អរគុណច្រើនមែនតើសម្រាប់បងប្អូនដែលចូលចិត្តមើលវីដេអូខ្ញុំកន្លង